ទស្សនិកជនជាទីមេត្រីបបន់ទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះក្លឹបបាល់ទាត់របស់ប្រេស៊ីល Fluminengo បានសម្្រាច់បណ្តេញគ្រូបង្កប់លោក Renato ចេញពីដំណែងក្លឹបបាល់ទាត់ប្រេស៊ីល Fluminengo បានសម្្រាច់ចាច់ផ្លូវជាមួយអ្នកຈັດការទូទៅលោក Renato Gozo បន្ទាប់ពីក្លឹបបានបរាជ័យក្រោមទឹកជើងគូប្រជែង Palmeiras ក្នុងការប្រកួតវគ្គប្រដាល់ Liga Copa Libertadores នេះបើយោងតាមសារព័ត៌មាន Sinhu ចេញផ្សាយនាថ្ងៃទី1ខែធ្នូឆ្នាំ2021 លោករ ونات ូបានដឹកនាំក្លឹបទទួលបានច័យជំនះ25ដងស្មើ8ដងនិងបរាជ័យ5ប្រកួតបន្ទាប់ពីការតែងតាំងលោកកាលពីខែកក្កដាឆ្នាំនេះក្លឹប Flamigo សូមប្រកាសថាបន្ទាប់ពីមានការជជែករវាងភីគីទាំងពីរគ្រូបងវឹករ ونات ូកាស៊ូគឺមិនទទួលបន្ទុកដឹកនាំក្រុមដំបូងទីនោះទេនេះបើតាមក្លឹបដែលស្ថិតនៅក្នុងទីក្រុង Rio De Janeiro បាននឹងដឹងតាមរយៈ Twitter ការសម្រាប់ចិត្តនេះត្រូវបានធ្វើឡើងបន្តពីក្លឹប Flamigo បានប្រជ័យក្រោម្ធជើងក្រុម Palmeiras នៅក្នុងលទ្ធផល2-1នៃការប្រកួតវគ្គប្រជែងព្រាត់នៃក្លឹបកម្ពុលរបស់ទ្វីបអាមេរិកខាងត្បូងកាលពីថ្ងៃសៅរ៍សប្តាហ៍មុនជំនួយការគ្រូបង្វឹកលោក Mauricio សូសានឹងទទួលបន្ទុកដឹកនាំក្រុមក្នុងនាមជាគ្រូបណ្ដោះអាសន្នរហូតដល់ចប់រដូវកាលនេះសព្ទជាតិថាក្លឹប Flamengo បច្ចុប្បន្នកំពុងតែស្ថិតនៅลំដាប់ទី2ក្នុងលីក Serie A របស់ Brazil មាន11ពិន្ទុឈរនៅពីក្រោយក្រុម Atletico Mineiro